មកហើយ និយាយថាថ្ងៃមុនយើង chat ហើយយើងមិននិយាយរឿងរកស៊ីណា ចា ហើយឃើញគេលក់ស្អីគេគេលក់ business គេមានលក់កាហ្វេគេមានលក់ស្បែកជើងលក់អីណាយើងរកបើក business ដែរបើក business ដែរ។ ខ្ញុំចាប់អារម្មណ៍ដែរតាតែយើងគួរបើក business អីយើង? តាមឲ្យតន់ទៅឃើញគេលក់កៅអៅលក់ខោច្រើន។ ខ្ញុំគិតថាល្អដែរតា។ លក់អាវអីចឹង? Yes. អាវហ៎និយាយបើថាលក់អាវអញ្ចឹងយើងមិនត្រូវការរោងចក្រផលិតអាវរោងអីហ៎ហើយយើងនេះដូចដៃថ្មីសុទ្ធហើយ។ ចាខ្ញុំស្គាល់បងស្រីម្នាក់ដែលគាត់ជំនាញខាងណាអាចទៅយើងអាចទៅពិភាក្សាមួយគាត់បាន។ គាត់អាចណែនាំយើងបានអត់? ចា។ ហីមួយយ៉ាងដែរតាពូម៉ាក់មួយគាត់មែន? ចាខ្ញុំពូម៉ាក់គាត់ខ្ញុំស្គាល់គាត់។ ហើយសួរគាត់ហ្នឹងគាត់តនេថ្ងៃណា? បើថាស្អែកតនេអាចណាត់គាត់ស្អែកបាន។ អឺ OK ស្អែកក្បាល OK. អត់ស្អែកទេ។ ចាចាខ្ញុំ chat ទៅគាត់។ OK. Tomorrow for sure. សួរបង សួរបង អឺអូនមកមានការអីដែរនិយាយ? ដូចខ្ញុំ chat ទៅបងតាំងពីម្សិលមិញណាបងចង់ភាសាដោយសារពួកខ្ញុំចង់បើកអាជីវកម្មចឹងណាបងចា។ អញ្ចឹងបងចង់សាកសួរអូនថាអូនចង់បើកអាជីវកម្មប្រភេទម៉េចដែរសួរបងអាចណែនាំអូន? ចង់បើកជាការលក់អាវយឺតហ៎បងព្រោះឃើញវាមានថាសម័យនេះវាវិវត្តខ្លាំងមែនតើអ្នកអ្នកចូលចិត្តការស្លៀកពាក់អាវយឺតនឹងមើលទៅវាវាស្អាតពេញនិយមហ៎បង។ ចានិយាយទៅសិននៅក្នុងវិស័យដែលអូនបានលើកឡើងមកហ្នឹងគឺស្ថិតនៅក្នុងការកាត់ដេរក្នុងឧស្សាហកម្មកាត់ដេរអញ្ចឹងជាទូទៅក្នុងឧស្សាហកម្មកាត់ដេរគឺជាផ្នែកមួយដ៏ធំដែលជួយដល់សេដ្ឋកិច្ចប្រទេសកម្ពុជាមិនថានៅក្នុងស្រុកឬក៏ក្រៅស្រុកក្នុងការធ្វើតកតងមួយអាជីវកម្មរបស់អូនបងអាចនិយាយបានថាតកតងមួយបីចំណុចទី1តកតងមួយការដើមទុនទី2តកតងមួយកម្លាំងពលកម្មទី3តកតងជាមួយនឹងផលិតភាពអញ្ចឹងដើមទុនកន្លែងនេះបងចង់មានន័យថាដែលអូនតកតងជាមួយនឹងឧបករណ៍ដែលអូនប្រើប្រាស់ក្នុងអាជីវកម្មរបស់អូនអញ្ចឹងកាលណាដែលអូនប្រើប្រាស់ឧបករណ៍ដែលល្អទំនើបដែលមានគុណភាពអញ្ចឹងការរបស់អូនចេញមកក៏ល្អហើយទទួលបាននូវចំនួនមួយដែលអូនចង់បានដែរហើយស្ថិតនៅក្នុងពេលវេលាដែលកំណត់ហើយអាចផ្គត់ផ្គង់ទៅក្នុងទីផ្សារឲ្យបានគ្រប់គ្រាន់ដូចគ្នាហើយចំណុចទី2គឺតកតងជាមួយនឹងកម្លាំងពលកម្មស្របពេលដែលយើងប្រើប្រាស់ជាមួយឧបករណ៍ទំនើបឬក៏ម៉ាស៊ីនកាត់ដេរផ្សេងផ្សេងក៏ក៏ជាការបោះពុម្ពខោអាវហ្នឹងយើងក៏ត្រូវប្រើប្រាស់ជាធនធានមនុស្សក្នុងឧស្សាហកម្មអាជីវកម្មរបស់អូនគ្នាកន្លែងហ្នឹងពេលដែលបងអូនប្រើប្រាស់ដូចជាធនធានមនុស្សឬក៏ការបណ្ដុះបណ្ដាលពួកគាត់ឲ្យចូលធ្វើការក្នុងក្រុមហ៊ុនឬក៏អាជីវកម្មរបស់អូនគឺវាជួយផ្នែកមួយដ៏ធំក្នុងជីវភាពរបស់គាត់អញ្ចឹងកាលណាដែលជីវភាពរបស់ពួកគាត់ល្អប្រសើរសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាយើងក៏កាន់តែល្អប្រសើរជាងនឹងដូចគ្នាហើយចំណុចទី3តទៅមួយផលិតភាពអញ្ចឹងកាលណាដែលការផ្គត់ផ្គង់ដោយឧបករណ៍របស់យើងក្តីមិនថាទាំងធនធានមនុស្សក្តីពីរហ្នឹងបូកចូលគ្នាទៅជួយទាំងសេដ្ឋកិច្ចប្រទេសកម្ពុជាជួយដល់ជីវភាពប្រជាជនហើយយើងអាចនាំចេញនៅផលិតផលដែលយើងផលិតហ្នឹងកាន់តែល្អប្រសើរទៀតអញ្ចឹងថ្ងៃហ្នឹងដែរបងមានអ្នកដែលស្គាល់តាក់ទងជាមួយនឹងម្ចាស់រោងចក្រគាត់អាចគ្រប់គ្រងជា material ដល់អូនបានហើយនៅក្នុងតម្លៃមួយដែលសមរម្យអញ្ចឹងបងចង់ណែនាំពីតាដែលគាត់ជាម្ចាស់អាជីវកម្មអ្នកដែលគ្រប់គ្រងនៅក្នុងរោងចក្រដូចគ្នាចឹងអូនអាចតាក់ទងទៅគាត់បានគាត់មានតែ material ល្អល្អនាំចេញអឺអឺនាំចូលនៅក្នុងស្រុករបស់យើងមិនថាពីប្រទេសផ្សេងៗនេះចា៎ អរគុណច្រើន អរគុណច្រើនសួរបង ជម្រាបសួរបងសូមចាំគាត់សិនអូនមកខែដែរ? អូខ្ញុំម្សិលថ្ងៃបានពិភាក្សាជាមួយនឹងនារីអាចថាជាដៃគូខ្ញុំបានដោយសារខ្ញុំចង់បើក brand ខ្លួនឯងលក់អាវហ្នឹងបងហើយនារីក៏គាត់ប្រាប់ខ្ញុំដែរម្សិលមិញម្សិលថ្ងៃហ្នឹងថាស្អែកខ្ញុំទៅជួបបងវិសាហើយម្សិលមិញហ្នឹងខ្ញុំជួបបងវិសាជាមួយនឹងនារីហ្នឹងផងហើយគាត់ recommend ណែនាំមករោងចក្របងហ្នឹងណារោងចក្របងធំដែរមកវិញចង់វិញបងបង office ឃើញហើយខ្ញុំចង់ start personal brand គឺលក់អាវអាយឺតដែលដូចជាអាវ brand brand ដូចអីហ្នឹងតែខ្ញុំចង់បាន brand ខ្លួនឯងមួយហ្នឹងលោកចឹងជា business ផ្ទាល់ខ្លួនទាំងដៃគូពីរនាក់គាត់បាន income តែតតែត ចាអរចំពោះខាងបងគឺអឺការផលិតឯងគឺវាមានច្រើនសក្តានុពលតែបើបងណែនាំឲ្យបងធ្វើគឺសម្រាប់ឥឡូវព្រោះឯងគាត់ពេញនិយមនៅសក្តានុពលយឺតចឹងវាងាយស្រួលក្នុងការលក់ ខ្ញុំគិតថាអាវសាច់យឺតហ្នឹងក៏ពេញនិយមដែរប៉ុន្តែខ្ញុំមិនដឹងថាតម្លៃខាងបងមិនដែរចឹង បើសិនជាបងយកច្រើនដូចជា500ឡើងបងគិតឲ្យក្នុងមួយអាវ5ដុល្លារ ហើយចូលបងអូនយកទៅជាងណានេះបងគិតថា បើតិចជាងហ្នឹងបងគិតឲ្យ6ដុល្លារ ហើយចូលបងអាចបញ្ចុះតម្លៃឲ្យអូនមកបងអូនទៅតាមការ business ច្រើនបង បើចោលបងគិតឲ្យ5ដុល្លារកន្លះដែរចំពោះអាវយើងហ្នឹងក៏វាមានពណ៌ដែរចឹងបងចង់បានពណ៌នេះដែរ ខ្ញុំចង់ឲ្យខាងបងណែនាំខ្ញុំឲ្យពូពូខ្ញុំអត់ស្អាតដឹងចឹងណា ហ្នឹងហើយ អូពេលនិយមសម័យឥឡូវគឺពណ៌សហើយពណ៌ខ្មៅ ពណ៌កាន់តុក No ចឹងបើហើយធម្មតានេះអាចនឹងភាគរយច្រើនពណ៌ខ្មៅខ្ញុំគិតបងវិសាឃើញយ៉ាងតែចូលចិត្តពណ៌ខ្មៅសុំលេពណ៌តែគាត់ពណ៌ខ្មៅវាមិនក្លាយពេកអញ្ចឹង បងឯងមានពណ៌អីផ្សេងដែរក្រៅពីពណ៌សពណ៌ខ្មៅដែរវាពេញនិយមដែរចឹងបង វាដូចជាពណ៌សាច់ពណ៌សាច់ពណ៌ផ្កាឈូកនិងពណ៌ខៀវតែខាងបងក៏មានពណ៌ប៉ែមលើហ្នឹងដែរ អូ បើចង់បានរូបអីក៏បាន តែពួកខ្ញុំចង់និយាយថាបោះ logo តែខ្លួនឯងចឹងទៅ ចាអានេះយើងអាចកំងដែរ អីអាកំងហ្នឹងគិតប្រហែលដុល្លារលើហ្នឹងទៅបងមិនស្រួលបោះ logo ដែរ គិត1ដុល្លារលើក្នុងមួយអាវ ក្នុងមក logo បងឬក៏តាមក logo តូចតូចនៅលើអាវឬក៏បងគិតថាមានពីរ logo អញ្ចឹងបងគិតឆាយតម្លៃផ្សេងផ្សេងរៀងលើនោះទៀត អត់ទេទៅតែ logo ទាំងអស់ហ្នឹងគឺ1ដុល្លារ អូ ចង់បានរូបអីក៏បាន ហើយបើពួកខ្ញុំនិយាយថាកំងខ្លួនឯងក្នុងរយៈពេលមួយខែខ្លួនឯងអាចធ្វើការក្នុងទីពណ៌ អាចដោយសារតែខាងបងគឺរោងចក្រវាអត់មែនផលិតតែទាំងអស់ហើយវាមានម៉ាស៊ីនដែរអញ្ចឹងវាអាចងាយស្រួលហើយលឿន ព្រោះចង់ start business លឿនលឿនឆាប់ឆាប់មកត្រូវការ income ទៅបានយើងគាត់ជួយខ្លួនឯងហ្នឹងណា ចា ខ្លាចយូរទៅអត់បានចាប់បាន business ចឹងអូនគិតមកសិនទៅថាចង់បានផលិតមួយអាវដែរបើមិនមិនចាំដាក់ខាងបងមកមកនេះឲ្យរៀបចំឲ្យ អរគុណបង So ខ្ញុំមកនេះគឺណាក់ជួបសុំ investment ពីជាងជាងជាងពូម៉ែខ្ញុំស្គាល់ពីយូរហើយហើយខ្ញុំតាមតែ program business ថ្មីពីអ្នកដៃគូគឺនារីអញ្ចឹងពួកខ្ញុំចង់សុំជាជំនួយអាចថាជាគេហៅថាដើមទុនទៅទួការជួយពួកយើងបាន business ថ្មីហ្នឹងណា ហើយនេះគឺជា concept ដែលពួកយើងគូរនៅដៃគឺ T-shirt logo ហ្នឹងហើយនេះពីជំហាននេះពីមុខនេះពីក្រោយហើយនេះគឺពួកយើង design ហើយនៅក្នុង Canva ផងដែរមាន logo ខាងមុខខាងក្រោយហើយជំនាញ ចុះខាងអូនគិតថាគម្រោងអូនហ្នឹងខុសពីគេធានាវត្ថុណាដែលទៀងចិត្តមែន ពួកខ្ញុំបានធ្វើ survey សួរយុវជនសម័យឥឡូវហើយក៏សួរពីចាស់ចាស់ហើយក៏ក្មេងៗផងដែរពួកគាត់ចូលចិត្តពាក់អាវយឺតជាងអាវសាច់កណាត់ចឹងដោយសារវាស្រួលចាំបាច់ទៅលុយងាយថ្ងៃគាត់អាចចូលកម្មវិធីអីក៏បានឬក៏គាត់ពាក់បានលេងវាសាមញ្ញមើលទៅវាមិនសូវស៊ាំភ្នែកដូចអាវសាច់កណាត់ដូចអីដូចលើខោឬអីហើយមួយណាអាវនេះក៏សាមញ្ញដែរគឺ logo ពណ៌យ៉ាងប្រផេះអាចពណ៌ខ្មៅបើមិនចឹងទេ logo ពណ៌សអាចពណ៌រៀងតែលេខឬក៏ផ្កាឈូកចឹងទៅតែមើលទៅវាមកអាចថាជានេះវាស្អាតហ្មងនិយាយទៅហើយក៏តម្លៃក៏សមរម្យដែរនឹងជាពលរដ្ឋយើងអាច afford អាចទទួលយកបានក្នុងការទិញពួកយើងយកទៅជូនពួកគាត់ចឹងណា ចុះមាន ទៅបងចំណេញទៅវិញបាន30%នៃលុយ profit ដែលលុយយើងទទួលបានបើសិនយើងទទួលបាន100%ឬក៏លើស100%នៃការរំពឹងទុករបស់ business ពួកខ្ញុំណាបងអាចទទួលបាន30%នៃលុយចំណេញយើងតា ខ្ញុំគិតថា30%អឺគឺពិបាកតែ បងចង់បាន អាចបាន45%ទៅ 45%តទៅយើងបានរៀនហើយជឿអាចនឹងយូរតិចទៀតបើអាច40%អាហ្នឹង OK។ ពួកពួកខ្ញុំទៅតែបើកអាជីវកម្មអញ្ចឹងណា មួយណាខ្ញុំធានាថាអាជីវកម្មនេះមានដំណើរទៅដោយសារទាំង logo ទាំងការ design អាចទៅសាច់ខ្លាំងអាវយើងក៏វាល្អដែរហើយក៏វាអាចមានលើទីផ្សារទៅដែរទី1ទី2វាយើងក៏អាចជួយដល់ unemployed people ជួយឲ្យគាត់មានការងារធ្វើឬយើងគាត់អាចជួយដល់ចំណេញអាវហ្នឹងហើយអ្នកខ្លះគាត់អាចនឹងជួយរៀបចំដាក់អាវនឹងចូលក្នុង stock ក្នុងអីពេលយើងយកមកយើងចាប់មកដាក់គាត់ក៏បាន income ពីពួកយើងទៅវិញខ្ញុំក៏ជួយគាត់បានច្រើនហើយបើសិនជាអាចសល់លុយពីចំណេញហ្នឹងឲ្យបង40%ហើយបើនៅសល់ profit ឬក៏លុយចំណេញហ្នឹងទៀតយើងអាចចូលទៅជួយឧបត្ថម្ភទៅ charity ឬក៏ជួយនៅតាមទីពេទ្យនានាឬក៏សាលារៀនដល់ជនទូគាត់ក្រីក្រអញ្ចឹងណា។ បើមើលទៅគួរចាប់អារម្មណ៍ដែរប៉ុន្តែបើសិនជាគម្រោងហ្នឹងអាចបង្ការបានល្អជាងនោះអាចនឹងឡើងភាគរយជាងនោះបាន។ អាចនឹងឡើងតែមិនឡើងឲ្យច្រើនណាស់ណាទេបងព្រោះថាបើបងចង់បានថេរហូតគឺអាចឡើងត្រឹម43%មកក៏មិនដែរ។ ដោយសារពួកខ្ញុំត្រូវចំណាយច្រើនក្នុងការផលិតចឹងបង។ ចឹងអាច43%តាំងពីដើមបាន។ 43%ពីដើមដូចខ្ញុំបញ្ជាក់បងខ្ញុំធ្វើអត់រួចដោយសារយើងកំពុងតែ start តែបើបងសុំឲ្យពួកយើងឡើងគឺខ្ញុំសុំបងវិញខ្ញុំសុំតាមមួយឆ្នាំនេះខ្ញុំអាចឡើងឲ្យបង43%នេះគឺថេរទៅរហូត។ មួយអស់ពួកយើងឡើងគ្នាគ្នាថាពួកយើងទៅតែដំណើរការទេ ប៉ុន្តែបើមើលទៅគម្រោងហ្នឹងរៀងល្អដែរបើមើលទៅអាចនឹងត្រឹមកន្លះឆ្នាំអីនឹងឡើង។ បើសិនជាកន្លះឆ្នាំខ្ញុំទទួលបានលើស100%នៃលុយចំណេញអាចឡើងដល់150ឬក៏130%នៃលុយចំណេញខ្ញុំគឺខ្ញុំអាចឲ្យបង45%តាមដែលបងសុំស្នើដំបូងនឹងបាត់បែ43 45មក។ OK ឥឡូវយើងអាចចូលមកគ្នាបាន។ OK បងអញ្ចឹងអឺ ប៉ុន្តែមានអីឲ្យខ្ញុំទុកចិត្តជាងនឹង នេះបងអញ្ចឹងអឺខ្ញុំចង់អញ្ជើញបងទៅញ៉ាំបាយល្ងាចជាមួយនឹងដៃគូខ្ញុំហើយយើងធ្វើកុងធា ហើយនិយាយអឺការរបៀបអ្វីផ្សេងៗតាមទៀត។ បងមានចម្ងល់បងអាចសួរហើយខ្ញុំអាចបញ្ជាក់ទៀតពេលដែលយើងញ៉ាំបាយល្ងាចយើងជួបគ្នាចា៎ហើយបង OK អរគុណបង។ អរគុណច្រើន។